អ្វីទៅជារឿងបែបទស្សនវិជ្ជាបាទតើតើជាមួយសំណួរនេះបាទខ្ញុំសូមធ្វើការចែករឿងបែបទស្សនវិជ្ជាទៅតាមទស្សនវិជ្ជា2យ៉ាងបាទទី1បាទគឺរឿងបែបទស្សនវិជ្ជាបាទដោយអ្នកនិពន្ធបានធ្វើការលើកយកទស្សនៈរបស់បុគ្គលដែលមានកេរ្តិ៍ឈ្មោះបោះសម្លេងឬក៏ជាបុគ្គលដែលអស្ចារ្យនៅក្នុងលោកបាទយកទស្សនៈរបស់គាត់យកមកបញ្ចូលនៅក្នុងស្នាដៃរបស់គាត់បាទដែលគាត់បានបង្កើតជាប្រធានរឿងមូលបញ្ហារឿងឧត្តមគតិរឿងនិងបញ្ហាតួអង្គបាទទំនាស់នៅក្នុងរឿងបាទគឺវិលជុំវិញទស្សនៈរបស់អ្នកល្បីបាទឬក៏បុគ្គលដែលអស្ចារ្យដែលគាត់លើកយកមកធ្វើការបង្ហាញនោះបាទមានដូចជាបាទទ្រឹស្ដីរបស់ព្រះពុទ្ធបាទទ្រឹស្ដីរបស់លោកសូក្រាតបាទអារីស្តូតឬក៏ទ្រឹស្ដីរបស់បុគ្គលសំខាន់ផ្សេងទៀតដែលគាត់គិតថាល្អអាចឲ្យគាត់យកមកធ្វើការឆ្លុះបញ្ចាំងដើម្បីបង្ហាញអំពីទស្សនវិជ្ជាបាទនៅក្នុងស្នាដៃរបស់គាត់បាទហើយគាត់បញ្ចប់រឿងទៅបាទគឺធ្វើការឆ្លុះបញ្ចាំងអំពីទស្សនៈរបស់បុគ្គលដែលគាត់បានលើកយកមកសរសេរនោះបាទដើម្បីបង្ហាញទៅកាន់អ្នកអានក៏ដូចជាសង្គមពិភពលោកទាំងមូលឲ្យធ្វើការវិភាគបាទទៅលើទស្សនៈរបស់បុគ្គលល្បីៗដែលគាត់លើកយកមកនោះបាទហើយមួយទៀតបាទរឿងបែបទស្សនវិជ្ជានៅក្នុងទស្សនវិជ្ជាទី2នោះបាទគឺជារឿងបែបដែលអ្នកនិពន្ធបង្កើតទស្សនវិជ្ជាដោយខ្លួនឯងបាទមានន័យថាគាត់មើលឃើញអំពីបញ្ហាជីវិតបាទអំពីបញ្ហាការសិក្សាអំពីបញ្ហាស្នេហាបាទអំពីបញ្ហាវប្បធម៌បាទអំពីបញ្ហាសង្គមធម៌បាទឬក៏ទស្សនវិជ្ជាដែលកើតមាននៅក្នុងសង្គមហើយគាត់មើលឃើញគាត់បញ្ចេញនូវទស្សនៈរបស់គាត់ចំពោះបញ្ហាអស់ទាំងនោះតាំងពីដើមរឿងរហូតដល់ចប់បាទហើយគាត់លើកយកនៅអ្វីដែលជាទស្សនៈរបស់គាត់ដើម្បីធ្វើការបង្ហាញទៅកាន់អ្នកអានបាទដោយមិនដោះស្រាយបញ្ហាទៅតាមអ្វីដែលជារឿងពីមុនមកធ្លាប់មានទេបាទគឺគាត់ធ្វើទៅតាមគំនិតរបស់ខ្លួនគាត់ផ្ទាល់គាត់យល់ឃើញបែបណាគាត់ធ្វើបែបនោះទៅតាមអធ្យាស្រ័យរបស់គាត់ទៅតាមទស្សនៈរបស់គាត់បាទកាលណាដែលអ្នកនិពន្ធបានធ្វើការបង្ហាញពីទស្សនៈរបស់គាត់នៅក្នុងស្នាដៃបាទការដោះស្រាយបញ្ហារឿងទៅតាមទស្សនៈរបស់គាត់បាទនេះគេហៅថាជារឿងបែបទស្សនវិជ្ជាបាទជាទស្សនវិជ្ជាជីវិតរបស់អ្នកនិពន្ធផ្ទាល់បាទដូច្នេះសរុបមកបាទតកតទៅជាមួយរឿងបែបទស្សនវិជ្ជាបាទនៅក្នុងការពិនិត្យទៅលើពិនិត្យរបស់ខ្ញុំដោយផ្ទាល់បាទគឺមានទស្សនវិជ្ជា2យ៉ាងហ្នឹងបាទគឺទី1បាទគឺរឿងបែបទស្សនវិជ្ជាដោយផ្ដោតទៅលើគំនិតបាទទស្សនៈរបស់បុគ្គលសំខាន់ដែលមាននៅក្នុងលោកបាទយកមកធ្វើការបង្កើតជាប្រធានរឿងមូលបញ្ហារឿងឧត្តមគតិរឿងតួអង្គនិងការដោះស្រាយបញ្ហារឿងដោយតួទុនទៅតាមគំនិតទស្សនៈរបស់បុគ្គលល្បីៗនោះបាទចំណែកឯរឿងទស្សនវិជ្ជាបែបប្រភេទមួយទៀតនោះបាទគឺទស្សនវិជ្ជាជីវិតផ្ទាល់របស់អ្នកនិពន្ធនៅក្នុងការយល់ឃើញទៅលើបញ្ហាអ្វីមួយទៅតាមអធ្យាស្រ័យរបស់គាត់ទៅតាមបាទការកំណត់របស់គាត់ដោយគ្មាននរណាម្នាក់មានសិទ្ធិមកបង្ខិតបង្ខំគាត់ឬក៏តាមការយល់ឃើញរបស់អ្នកណាម្នាក់នោះឡើយបាទហើយរឿងទស្សនវិជ្ជាជីវិតបែបទស្សនវិជ្ជាជីវិតសុទ្ធសាធនោះគឺកម្រឃើញមាននៅក្នុងស្នាដៃរបស់អ្នកនិពន្ធណាយើងណាបាទជាពិសេសអ្នកនិពន្ធបច្ចុប្បន្នតែម្ដងបាទក៏ប៉ុន្តែរឿងរបស់លោកសិតប៉ូលីនបាទអាចជាអ្នកនិពន្ធនៅក្នុងចំនួនតាមសម័យសង្គមរាស្ត្រនិយមនិងសម័យសាធារណរដ្ឋនោះបាទគឺសាធារណរដ្ឋខ្មែរនោះគឺគាត់បានបញ្ចូលនៅទស្សនវិជ្ជាជីវិតច្រើនបាទដូចជារឿងជីវិតឥតន័យជាដើមបាទប៉ុន្តែអ្នកនិពន្ធផ្សេងទៀតបាទភាគច្រើនតាមបែបមនោសញ្ចេតនាឬក៏ស៊ើបអង្កេតអីទេបាទហើយមានរឿងមួយទៀតបាទតកតជាមួយនឹងរឿងទស្សនវិជ្ជាបែបព្រះពុទ្ធសាសនាបាទដែលបានបញ្ចូលនូវគោលធម៌ព្រះពុទ្ធច្រើនបាទហើយមានលក្ខណៈចិត្តវិជ្ជានៅក្នុងនោះបែបផងដែរបាទយើងអាចនិយាយបានថាជារឿងបែបចិត្តទស្សនវិជ្ជាបាទអញ្ចឹងខ្ញុំលើកឧទាហរណ៍រឿងប្រស្នា3រាត្រីនេះបាទគឺជារឿងដែលខ្ញុំបានតែងជាប្រឡោមលោកបុរាណបាទក៏ប៉ុន្តែបានឆ្លុះបញ្ចាំងឲ្យយើងមើលឃើញអំពីបាទលក្ខណៈចិត្តទស្សនវិជ្ជានៅក្នុងនោះបាទគឺដោយផ្អែកទៅលើគោលធម៌របស់ព្រះពុទ្ធជាព្រះបរមគ្រូនៃយើងបាទហើយរឿងប្រស្នា3រាត្រីនេះគឺខ្ញុំបានថតជាសម្លេងដាក់នៅក្នុង YouTube បាទនៅក្នុង Channel របស់ខ្ញុំបាទ Key Live with Yusufia បាទប្រិយមិត្តបានមានបំណងចង់ស្ដាប់កំសាន្តនោះបាទគឺអាចចូលទៅស្ដាប់បាននៅក្នុង Channel ដែលខ្ញុំបានប្រាប់ខាងលើនេះបាទអរគុណបាទចំពោះការតាមដានស្ដាប់នៅវីដេអូមួយនេះបាទពីអ្វីទៅដែលហៅថារឿងបែបទស្សនវិជ្ជាបាទសូមអរគុណបាទសូមជូនពរបាទជួបប្រទេសតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលា